From 1 to 10, from 1 to 10. Yeah. And yeah. ដល់ខែស្វាយណាសម្រាប់បងបងនៅផ្ទះសល់ស្វាយច្រើនអត់ដឹងធ្វើអីបងបងអាចធ្វើបាយតំណៅស្វាយបានហើយបើសិនជាបងបងខ្លាចថាញ៉ាំទៅខ្លាចឡើងគីឡូធ្វើផ្អែមធ្វើអីខ្លាចឡើងគីឡូបងបងអាចយកស្ករ monk fruit យកទៅធ្វើបាននេះទៅដូចពួកខ្ញុំអញ្ចឹងខ្ញុំប្រើប្រាស់ជាមួយនឹងស្ករ monk fruit ដែលសារតែវា0 calorie ហើយអត់ធ្វើឲ្យឡើងជាតិស្ករទៅហើយអ្នកដែល diet ស្មកគីឡូឬក៏មានបញ្ហាឬជាតិស្ករទឹកនោមផ្អែមហ្នឹងក៏អាចប្រើបានដែរនិយាយទៅអត់ប៉ះពាល់ដល់ជាតិស្ករនៅក្នុងឈាមរបស់យើងនិយាយទៅបានញ៉ាំឆ្ងាញ់ហើយអត់ធ្វើឲ្យឡើងគីឡូទៀតហើយបានសុខភាពល្អទៀតហើយសម្រាប់រសជាតិវិញឆ្ងាញ់ដូចស្ករយើងធម្មតាអញ្ចឹងអត់មានធ្វើឲ្យរបៀបថាល្វីងចុងមាត់អីទេនិយាយទៅរសជាតិឆ្ងាញ់យកទៅធ្វើផ្អែមធ្វើម្ហូបឆ្ងាញ់ហើយអត់ប៉ះពាល់ដល់ជាតិស្ករក្នុងឈាមហើយអត់ធ្វើឲ្យយើងឡើងគីឡូទៀតអូយគ្រាន់តែមើលក៏តំណងដែរនិយាយទៅឆ្ងាញ់សាហាវហ្មងដូចតែខ្ទិះហ្នឹងអញ្ចឹងយើងប្រើប្រាស់ជាមួយនឹងស្ករ monk fruit ហើយឆ្ងាញ់ហើយឈ្ងុយដូចយើងប្រើស្ករធម្មតាអញ្ចឹងអញ្ចឹងបើសិនជាបងមកចាប់អារម្មណ៍ស្ករ monk fruit ទុកយកទៅធ្វើម្ហូបផ្អែមឬក៏ភេសជ្ជៈអីផ្សេងផ្សេងទៀតអាចដាក់ការកម្ម៉ង់ឬក៏chat សួរព័ត៌មានបន្ថែមនៅក្នុង page បាន។